เนี่ยน่าจะอารมณ์เหมือนนี่มาได้ระบบกอดตะตูเยอะมันบานตีกอดจุ้มปีบะเจ็ดระหดดอสำหรับกาปีปีทำไมทำไมกันลองตือเติร์นหนึ่งไงตีดับประมุ้ยข้ามิถุนาชั้นปีปอนอภัยบรมมาเนี่ยได้กอดมีนกันในเฟซบุ๊กชมท้าชินบรัยบานตะตูมรณะเพียบดังเวกเม้งได้สร้างใต้จุงงือกลางใบดงบานฉะยอดชีวิตระบบกอดตือได้จะให้ทั่วอเมริกาเงียบมดกรงกุศลบอกว่าซึ่งตามันอาจจะตู้จุบานต้นต้นหนึ่งนุ่งผ่องได้ในเดือนจอนจันแหลกนะได้จีประเทศสมาคมขมายนั่งเตยจีมาได้มิ่งในซับบ้านบางฮอวิตโอจิจรันได้ปีมาได้ในซับบ้านจุ้มดังเฮยหายก่อนประบอกลุ้นอาวุธตลอดหมดแต่หุ่นระหดดัชนะสำหรับบัดบ้องสมาร์ตได้ปลุกแต่กวาดปิดจีสลายก้นครั้งนะហើយមិនអាចទទួលយករឿងមួយនេះបានទេក្នុងនោះដែរអ្នកនាងចន្ទច័ន្ទលក្ខណាបានភ្ជាប់នៅសំណេរមួយឃ្លាដែលមានខ្លឹមសារថាម្ដាយកូនគាត់ទៅណាក៏មិនដែរឃ្លាតគ្នាដែរបើមានមួយត្រូវមានពីរសូម្បីតែទៅដើរលេងនៅបរទេសបើគឺមិនឲ្យវិសាកូនគឺគាត់សុខចិត្តមិនទៅតែពេលនេះគាត់ទទួលយកមិនបានសន្តប់រហូតបាទនេះគឺជារឿងក្តុកក្តួលមួយតើតើតានឹងបរោះម្នាក់ដែលគាត់បានស្លាប់បាត់បង់ជីវិតទាំងវិក្មេងដោយសារតែជំងឺកាំងបេះដូងបាទហើយក្នុងនោះគឺម្ដាយរបស់គាត់ពិតជាអាឡោះអាឡៃទូញសោកបោកខ្លួនយ៉ាងខ្លាំងដោយនឹកស្រណោះកូនស្រឡាញ់កូនទៅណាមកណាគឺម្ដាយទៅតែឯងទេគឺតែងតែនាំម្ដាយទៅជាមួយហើយដល់ពេលជួបរឿងมันអាចទទួលយកបានលឿនដល់ថ្នាក់នេះគឺគាត់និយាយមិនចេញហើយទទួលយកមិនបានទេយំរហូតតតាសន្លប់ងើបពីសន្លប់ឡើងនឹកឃើញស្នោះកូនក៏យំទៀតនេះហើយគេហៅថាទឹកចិត្តម្ដាយណាគឺមិនដែលចង់ឃ្លាតពីកូនសូម្បីតែមួយជំហានទេហើយដល់តែកូនឃ្លាតឆ្ងាយគ្មានថ្ងៃត្រឡប់បែបនេះគឺអារម្មណ៍របស់គាត់ពិតជាទូញសោកនឹកស្នោះអាឡោះអាឡៃកូនខ្លាំងណាស់បាទបាទហើយក៏សូមបួងសួងអោវិញ្ញាណខណ្ឌរបស់ប្អូនប្រុសឈិនបរិយសូមបានទៅកើតនៅក្នុងឋានព្រហ្មសុខកុំអីឃ្លៀងឃ្លាតឡើយហើយជាតិណាទៀតសូមកុំអោយមានអាយុខ្លីដូចជានេះបាទបាទចំពោះអត្តបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះបាទហើយក៏សូមបន្តជូននៅអត្តបទព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងពិតជាមិនធម្មតាអតីតតារាចម្រៀងអ្នកនាង NG ទទួលបានកាដូពិសេសពីស្វាមីព្រះមិត្តច្រើនបានទទួលជ្រាបរួចហើយក្រោយពីបញ្ចប់ក្នុងសិល្បៈទាំងស្រុងមកអតីតតារាចម្រៀងប្រចាំផលិតកម្ម Sunday អ្នកនាងហាក់ទទួលបានសំណាងយ៉ាងខ្លាំងក្រោយពីទទួលបានជីវិតអភិភិយាដ៏មានសុភមង្គលជាក់ស្ដែងមិនត្រឹមតែទទួលបានការថ្នាក់ថ្នមស្រឡាញ់មើលថែពីស្វាមីប៉ុណ្ណោះទេអ្នកនាងតែងតែទទួលបានការយកចិត្តទុកដាក់ជាពិសេសពីស្វាមីរបស់នាងដោយការទទួលបានកាដូជារឿយៗពីស្វាមីដែលគេស្គាល់ថាជាប្អូនប្រុសរបស់អតីតតារាសម្ដែងលោកគង់រាជុទ្ធដែលជាម្ចាស់ហាងលក់សម្លៀកបំពាក់រាជុទ្ធ Fashion យ៉ាងណាមិញថ្មីៗនេះមានការបង្ហោះតាមគណនី Facebook របស់អតីតតារាចម្រៀងរូបនេះបានឲ្យដឹងពីអារម្មណ៍រីករាយរបស់ខ្លួនដែលទទួលបានរថយន្តពីស្វាមីក្នុងថ្ងៃគូកំណើតរបស់ខ្លួនដល់ទៅមួយខែក្នុងនោះ NG បានរៀបរាប់ថារឿងដែលចាំបាច់ធ្វើបានច្រើនហើយថ្ងៃនេះធ្វើរឿងដែលត្រូវចិត្តម្ដងនាំសមាជិកថ្មីស្រីសចូលផ្ទះអរគុណប្តីសម្រាប់កាដូខូបមុនមួយខែគូជម្រាបថា NG បានរៀបអភិភិយាកាលពីឆ្នាំ2018ហើយផ្អាកពីអាជីពសិល្បៈតាំងពីពេលនោះមកបច្ចុប្បន្ននាងកំពុងពពោះកូនក្នុងផ្ទៃអាយុ6ខែហើយនិងត្រៀមសម្រាលក្នុងពេលឆាប់ៗខាងមុខបាទចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា